សម្រាប់ពុកម៉ែបងប្អូនណាដែលជាប់ page អញ្ចឹងណាគឺអាចដោះបាន100%ណាបងប្អូនពួកអីខ្ញុំបានដោះហើយបងប្អូននិយាយទៅបងប្អូនគាត់តែមើលវីដេអូនេះដល់ចប់បងប្អូនអាចធ្វើតាមខ្ញុំគឺអាចដោះបាន100%ណាបងប្អូនហើយសម្រាប់ឲ្យតា page បងប្អូនឲ្យតាជាប់អញ្ចឹងដូចខ្ញុំបើសិនជាអត់មានជាប់អញ្ចឹងដូចខ្ញុំទេគឺអត់អាចដោះបានទេអឺទីមួយបងប្អូនចុចចូលកន្លែង page មកនេះបងប្អូនដល់កន្លែងនេះណាដល់កន្លែងឃើញអក្សរខាងលើចុចកន្លែងអក្សរខាងលើមកហើយបន្ទាប់មកយើងអូមកតិចមកអូសមកខាងក្រោមបន្តិចណាបងប្អូនហើយយើងមើលកន្លែង page ដែលយើងជាប់ណាបងប្អូននេះអូសមកក្រោមបន្តិចមកចូលកន្លែង recommend ណាបងប្អូនដល់ពេលចូលកន្លែង recommend ណាចុចកន្លែង monetize មកបងប្អូនហើយបន្ទាប់មកនេះបងប្អូនឃើញកន្លែងនេះជាប់អត់នេះជាប់អញ្ចឹងណាបងប្អូនហើយបន្ទាប់មកចុចពីលើវាមកហើយនេះបងប្អូនឃើញអក្សរ QQ នឹងអត់ហើយបន្ទាប់មកយើងចុចកន្លែងអក្សរ QQ នឹងមកហើយបន្ទាប់មកចុចបន្ទាប់ទៀតបងប្អូននេះអាលើកន្លែងនឹងមកហើយបន្ទាប់មកយើងចុចអាកន្លែងនេះ QQ ហ្នឹងបងប្អូនហើយបន្ទាប់មកចុចតទៀតបងប្អូនហើយដល់ពេលកន្លែងហ្នឹងយើងចុចកន្លែង QQ មកគេហៅអីគេ continue បងប្អូនហើយបន្ទាប់មកយើងចុចកន្លែង next next ហើយបងប្អូននេះចាំបន្តិចបងប្អូនវារៀង slow បន្តិចបងប្អូនហើយបន្ទាប់មកនេះបងប្អូនដល់កន្លែងហ្នឹងគឺយើងចូលឲ្យលើគេមកបងប្អូនហើយបន្ទាប់មកយើងចុច next ទៀតមកបងប្អូនហើយដល់ពេលត្រង់នេះយើងចុចបន្តទៀតហើយចុច next ទៀតហើយបន្ទាប់ទៀតយើងកន្លែងហ្នឹងគឺយើងយកឲ្យលើដែរបងប្អូនចុចឲ្យលើមួយទៀតមកហើយបន្ទាប់មកយើងចុច next ទៀតមកបងប្អូនហើយឃើញអត់យើងដោះបានទី2បងប្អូននៅតែមួយទៀតទេយើងអាចដោះបានជោគជ័យណាហើយកន្លែងនេះយើងចុច next មកបងប្អូនហើយបន្ទាប់មកយើងយកអាខាងលើដែរបងប្អូនហើយបន្ទាប់មកយើងចុច next ទៀតមកបងប្អូននេះបងប្អូននេះឥឡូវគឺយើងដោះបានហើយបងប្អូននេះ page នេះគឺអាចដោះបាន100%ណាបងប្អូនហើយបងប្អូនមើលវីដេអូនេះដល់ចប់ទៅគឺអាចចេះដោះហើយបងប្អូនឥឡូវនេះគឺយើងដោះបានសម្រាប់ទេបងប្អូនឃើញអត់នេះ page ដែលខ្ញុំដោះមិញណាឥឡូវគឺខ្ញុំអាចដោះបានទេបងប្អូនគឺ100%ហើយបន្ទាប់មកយើងចេញក្រៅសិនមកបងប្អូនយើង request ឬក៏អាចថា restart វាចោលសិនមួយមកហើយបន្ទាប់មកយើងចូល page យើងសាកដើមមកបងប្អូននេះហើយបន្ទាប់មកចុចកន្លែង monetize នឹងមកបងប្អូនចូលកន្លែង page ដែលយើងជាប់មិញមកថាដោះបាននៅអឺឥឡូវនេះគឺយើងចូលបងប្អូននេះចូលកន្លែង recommend មិញមកដែល page យើងជាប់ណាឥឡូវគឺយើងចុចចូលទៅចុចទៀតកន្លែង monetize នេះបងប្អូនឃើញអត់ឥឡូវ page នេះគឺអាចដោះបាន100%ហើយគឺដោះបានអាចរកវីអាចរកលុយជាមួយវីដេអូ3ហ្នឹងបងប្អូនទី1 add on reel អក្សរឬក៏វីដេអូវែងហ្នឹងបងប្អូនរូបភាពក៏រកបានដែរបងប្អូនឥឡូវ page នេះគឺអាចដោះបានហើយបងប្អូនសម្រាប់ណាដែល page បងប្អូនណាដែលជាប់ page ជាប់ដូចខ្ញុំអញ្ចឹងគឺអាចមើលវីដេអូអឺតាមខ្ញុំបានគឺមើលមួយមួយទៅបងប្អូនកុំមើលខាណាបើមើលខាខ្លាចយើងធ្វើអត់ទៅណាហើយវីដេអូហ្នឹងគឺខ្ញុំបានដោះចេញ100%ណាគឺអត់បានយកវីដេអូគេមកផុសទេគឺវីដេអូធ្វើខ្លួនឯងណាបងប្អូនសម្រាប់តែ page ណាដែលជាប់អញ្ចឹងដូចខ្ញុំទេហើយវីដេអូហ្នឹងជួយចុច like អ្នកមួយផងហើយជួយចុច subscribe ខ្ញុំមួយផងវីដេអូនេះសូមអរគុណសូមជម្រាបលា។